ក៏ថាឡើយភិយហ៊ុនឬសញ្ញាប័ណ្ណអញ្ចឹងការធ្វើរោស៊ីខ្លួនឯងក៏មានហានិភ័យការទៅវិញ្ញាបនបត្រឬវិស័យចំណ otrop ក៏មានហានិភ័យអញ្ចឹងសម្រាប់មូលបັດបំពេញឬសញ្ញាប័ណ្ណនឹង មកជួលលុកអ្នកដហើយបោកកូលែនគម្រងទី2កាន់តែស្អាតកាន់តែតេតៀងជាងមុនទេសភាពធម្មជាតិស្អាតពិតពិតបរិយាកាសល្អខ្យល់អាកាសបរិសុទ្ធសាកសម្ភ័តសម្រាប់ការសម្រាលំហែកាយនេះពេលចុងសប្តាហ៍អាចបងរំលោះរយៈពេល5ឆ្នាំដោយឥតការប្រាក់ទំនិញទំនង់លេខទូរស័ព្ទ086 399 686 095 585 049 ក្រុមហ៊ុន KWMSN Rithik Co LTD មានផ្តល់ជូនសេវាកម្មដូចជាតិញលក់ជួលនិងវិតម្លាយអាចលនៈទ្របទំនិញតំនងលេខទូរស័ព្ទ010 777 472 088 97 77 472 ជំរាបសួរប្រិយមិត្តទស្សនិកជនចាពីគេហតំបព័រប្រវតិអេរីចាថ្ងៃនេះយើងនឹងមានកិច្ចសម្ភារចាក្រុមប្រតិនិតបតថ្មីមួយទៀតទាក់ទងអំពីទីផ្សារប័ណ្ណបំលឬក៏សញ្ញាប័ណ្ណចាចង់ដឹងថាតើអ្វីជាសញ្ញាប័ណ្ណឬក៏ជាប័ណ្ណបំលចាដែលកិច្ចសម្ភារថ្ងៃនេះនឹងមានវាគ្មិនដ៏ជំនាញរបស់យើងចាដែលលោកនឹងបកស្រាយជួនទៅកាន់ទស្សនិកជនផងដែរចាគឺជုပ်ជាមួយនឹងលោកហុងសុខហួរចាដែលលោកគឺជា អឺប្រតិភូចាសរីករទថាពិបាលទៅបន្ទុកជាអកញ្ញោ នៃសាភិជនមូលបັດកម្ពុជាផងដែរចាចាអញ្ចឹងដើម្បីកុំឲ្យចំណាយពេលវេលាយូរចាយើងនឹងធ្វើកិច្ចសម្ភារជាមួយនឹងលោកផ្ដัวតែម្ដងចាជម្រាបសួរលោកបាទជម្រាបសួរចាជ ክ នាងសាជីថ្មីចាសុខសប្បាយទេទេលោកបាទសុខសប្បាយចាចារីរីបានមកអញ្ជើញមកជាថ្មីចាចាចាសូមអរគុណចាសម្រាប់ការចំណាយពេលវេលាចាចង់ដឹងតើត້ອງអពីប្រធានបតរបស់យីថ្ងៃនេះត້ອງតពីភិហុនទៀតហើយប៉ុន្តែយើងនិយាយអំពីសញ្ញាបត្រឬក៏បានបំលវិញម្ដងចាចង់ដឹងថាតើអ្វីគឺជាបានបំលឬក៏ ឯកថាសញ្ញាប័ណ្ណចាមូលបັດបំណុលឬក៏សញ្ញាប័ណ្ណនេះអឺតាមពិតទៅវាវាតំណាងឲ្យបំណុលមួយដែលក្រុមហ៊ុនជំពាក់អ្នកដែលបានទៅខុសពីភាគហ៊ុនដែលភាគហ៊ុនអ្នកទិញខ្ល้ายទៅជាម្ចាស់របស់ក្រុមហ៊ុនសម្រាប់បំណុលអ្នកទិញខ្ល้ายទៅជាម្ចាស់បំណុលរបស់ក្រុមហ៊ុនក្រុមហ៊ុនជាជាងទៅខ្ចីលុយពីធនាគារឬក៏ជួលកားគាត់ខ្ចីលុយពីធនាគារច្រើនហើយគាត់ចង់ខ្ចីលុយពីសាធារណជនម្ដង គាត់បោះបានបំណុលនឹងលោកបើសិនជាក្រុមហ៊ុនគាត់នឹងមានសានភិយវិជ្ជាកម្មល្អមានគោមានមានស្តង់ដាគ្រប់គ្រាន់អញ្ចឹងទៅគាត់អាចបោះបានបំណុលនឹងលក់បានហើយអ្នករទីញខ្លះតិចជាម្ចាស់បំណុលម្ចាស់បំណុលនឹងអាចទទួលបានមកវិញពីក្រុមហ៊ុននៅអីខ្លះគឺនៅការទូទាត់ការប្រាក់ដែលអាចប្រចាំអាចប្រចាំខោមីឬប្រចាំឆ្នាំហើយ អ uh, ឺដ <hi> បេកកំណត់មកដល់អាចថាការកំណត់ក្នុងភាសាយើងមាន3ឆ្នាំឬ5ឆ្នាំប៉ុន្តែការកំណត់អាចខុសពីនឹងអញ្ចឹងពេលដែលការកំណត់សងមកដល់ក្រុមហ៊ុនសងទៅអ្នកដែលបានទិញបានម្ណលនឹងវិញគឺចាប់គ្នាណាហ្នឹងគឺជាគឺជាមូលបាត់បំណុលបើភ្ញោនវិញអត់ទេយើងទិញភ្ញោនហើយយើងខ្លាយទៅជាម្ចាស់ក្រុមហ៊ុននឹងមួយជីវិតរហូតតតែក្រុមហ៊ុននឹងខ្សែធន បាទបើអញ្ចឹងទេគឺយើងនៅតែខ្លាចទីយើងនៅតែជាម្ចាស់ហ៊ុនហ្នឹងអញ្ចឹងលើកលែងថ្ងៃណាមួយយើងលក់ភាគហ៊ុននឹងចាញ់ទើបយើងឈប់ជាម្ចាស់ហ៊ុននេះខុសគ្នាអញ្ចឹងបាទអូខេចា៎អញ្ចឹងចង់ដឹងថាតើការវិនិយោគនៅលើបានបំណល់ហ្នឹងណាចាតើវាមានហានិភ័យដែរឬទេសម្រាប់ការអ្នកដែលគាត់ចង់វិនិយោគលើចំណិតហ្នឹង បាទគ្រប់ទ្របមាននយោជទាំងអស់គឺសត្តមានហានិភ័យអញ្ចឹងគំកំថាឡើយភៀកហ៊ុនឬសញ្ញាប័ណ្ណអញ្ចឹងការធ្វើរោស៊ីខ្លួនឯងក៏មានហានិភ័យការទៅវិញ្ញោជលើបិស័យចំណទ្របក៏មានហានិភ័យអញ្ចឹងសម្រាប់មូលប័ត្របំណុលឬសញ្ញាប័ណ្ណនឹងហានិភ័យអាចមានអីអាចមានថាក្រុមហ៊ុននឹងដែលបានបោះបានបំណុលលក់ឲ្យខៃទុនអានឹងគឺជាហានិភ័យធំជាងគេដែលអ្នកដែលអ្នកវិញ្ញោជលើបានបំណុលត្រូវកឹតគូអញ្ចឹងតើក្រុមហ៊ុននឹង ឧទាហរណ៍គាត់បោះបោះបានបំណុលសម្រាប់រយៈពេល5ឆ្នាំតើក្នុងរយៈពេល5ឆ្នាំហ្នឹងក្រុមហ៊ុននឹងអាចខ្វាយធនអត់អញ្ចឹងក្នុងនាមជាអ្នកវិនិយោគយើងចោតសួរអញ្ចឹងថាក្រុមហ៊ុននឹងអាចខ្វាយធនអត់ទី1មើលខ្វាយធនយើងគ្រាន់តែជាម្ចាស់បំណុលម្នាក់ក្នុងចំណោមម្ចាស់បំណុលរបស់ក្រុមហ៊ុនទាំងអស់អញ្ចឹងអាចទៅទទួលបានសំណងឬអត់បានតិចបានច្រើនអាស្រ័យទៅនឹងសភាពវិជ្ជេស្តែងបាទអាហានិភ័យទី1អាហានិភ័យ1ទៀតយើងហៅថាជាហានិភ័យសាច់ប្រាក់ កាន់ក្រមហ៊ុននឹងដល់ពេលឧស្សាហកម្មដល់ពេលសងដល់ពេលបង់ការប្រចាំឆមាសឬប្រចាំឆ្នាំហ្នឹងក្រុមហ៊ុនអាចខ្វះខាតអាចអត់លុយបង់តើអាចខ្វះខាតសាច់ប្រាក់គាត់អាចមិនទាន់ដល់ដំណាក់កាលខ្វាយធនទេប៉ុន្តែអាចខ្វះខាតសាច់ប្រាក់ក្នុងការទូទាត់សងហ្នឹងជាដើមចឹងអាចមានការយឺតយ៉ាវបាទហានិភ័យមួយទៀតដែលខ្ញុំធ ᱚ បបានបញ្ជាក់ ជូនសាធារណជនពីមុនមកដែរគឺរឿងណាសន្តនិភាពហានិភ័យសន្តនិភាព liquidity risk អាមូលប័ណ្ណបំណុលខុសពីកម្ចីយ៉ាងម៉េចខុសត្រង់ថាអ្នកដែលបានទិញមូលប័ណ្ណបំណុលគឺអាចលក់ទៅវិញបាននៅពេលដែលត្រូវការលុយអញ្ចឹងបើសិនជាមិនចាប់បំណុលអ្នកឲ្យមិនឲ្យក្រុមហ៊ុនខ្ចីលុយជាទូទៅគឺខ្ចី5ឆ្នាំតោះ5ឆ្នាំអន្សង អត់មានលក្ខខណ្ឌសងមុននេះលើកលែងតែមានកាក់មាននៅក្នុងកុងត្រានៅក្នុងកិច្ចសន្យានឹងមានលក្ខខណ្ឌពិសេសថាអាចទៀមមិនបានចំពោះទៅទៅសម្រាប់បំណុលសម្រាប់កម្ចីគឺសម្រាប់រយៈពេលប្រមាណគឺតរយៈពេលប៉ុណ្ណឹងបានអញ្ចឹងអ្នកដែលអ្នកដែលបានឲ្យលុយគេខ្ចីតត្រូវចាំដល់ការកំណត់ដល់បើទៅអាចសងអាចទទួលបានលុយវិញប៉ុន្តែសម្រាប់មូលបាត់បំណុលមានលក្ខណៈពិសេសមួយគឺត្រង់ថាគាត់អាចលុបទៅវិញបានពេលដែលគាត់ត្រូវការលុយ លក់ឲ្យអ្នកផ្សេងលក់នៅលើទីផ្សារហ៊ុនរបស់យើងនេះអញ្ចឹងគាត់ត្រូវការលុយគាត់ប្រកាសប្រាប់ហ្នឹងប្រាប់ទៅ broker ហងខ្ញុំចង់លក់សញ្ញាប័ណ្ណរបស់ខ្ញុំហ្នឹងទៅវិញអញ្ចឹងគេចេះចាត់ចែងហ៎ប៉ុន្តែមិនប្រកាសថាមានអ្នកទិញទេមូលបាត់បំលវិខុសពីភាគហ៊ុនត្រង់ថាអត់មានការទិញលក់ប្រចាំថ្ងៃទេយូរយូរតែមានម្ដងអញ្ចឹងនឹង B គាត់ចង់លក់គាត់ទៅប្រាប់គេទៅជុំការលក់បានព្រ្លៀមជុំការត្រូវការពេលចំណាយចំណាយពេលចរានថ្ងៃចរានសប្ដាហ៍ទើបលក់បានណា វាអាយចឹងចឹងអានឹងគឺជាហានិភ័យមួយយើងហៅថាសហានិភ័យសន្តិភាពដែលអ្នកវិនិយោគអឺត្រូវប្រឈមប៉ុន្តែយ៉ាងហោចណាស់ក៏ក្រន់បើជាងអាកំជៃដែរមិនចឹងខ្័យលុយ5ឆ្នាំ5ឆ្នាំជាប់នឹងចង់បានលុយមុននឹងអត់បានទេចង់នេះត្រូវការលុយមុននឹងទៅខ្័យគេបន្តប៉ុន្តែសម្រាប់មូលបាត់មិនណោះអាចលក់ទៅវិញបានហើយបើបើចៃដอนអីមានអាចចង់តែងពេលនោះយើងបានលុយវិញហីឃើញទេ បាទចា៎ចាំអរគុណចា៎ច័កនឹងបន្តទៀតតើតើរឿងសញ្ញាប័ណ្ណនឹងដែរច័កដឹងថាតើនាពេលអនាគតតើអាចនឹងទទួលបានការពេញនិយមដែរឬទេពីប្រជាជនកម្ពុជាយើងនៅក្នុងពេលឆ្នាំ2022នេះគឺរដ្ឋាភិបាលគឺគាត់មានចਿੰងបោះបោះតើតើទៅនឹងសញ្ញាប័ណ្ណនឹងដែរចា៎បោះលក់ដែរចា៎អញ្ចឹងទៅទីផ្សារសញ្ញាប័ណ្ណរបស់យើងរំពឹងថានឹងមានការរីកចម្រើនជាងនេះក្នុងរយៈពេលខាងមុខនៅពេលដែលមានក្រុមហ៊ុនមកបោះសញ្ញាប័ណ្ណកាន់តែច្រើនហើយជាពិសេសរដ្ឋរបស់យើង បោះចាប់បដាំបោះសញ្ញាប័ណ្ណដែរអញ្ចឹងគាត់អាចបោះសញ្ញាប័ណ្ណបានច្រើនច្រើនសញ្ញាប័ណ្ណចំនួនសញ្ញាប័ណ្ណនឹងច្រើនកខកុគ្នាអញ្ចឹងណាអញ្ចឹងអឺយើងរំពឹងថានឹងមានការរីចម្រើនរីចម្រើននឹងតាអ្នកណានឹងចូលរួមនៅក្នុងនៅក្នុងទីផ្សារមួយហ្នឹងជាទូទៅទីផ្សារសញ្ញាប័ណ្ណមិនមែនសម្រាប់ផ្សារធានាជនទូទៅទេ ទីផ្សារសញ្ញាប័ណ្ណគឺសម្រាប់វិនិយោគិនដែលជាវិនិយោគិនស្ថាប័នជាក្រុមហ៊ុនជាធនាគារជាក្រុមហ៊ុនធនាប្រងជាមូលនិធិសុធនីវត្តជាមូលនិធិនេះមូលនិធិនោះជាដើមឬក៏ជាក្រុមហ៊ុនធម្មតាដែលគាត់ដំណើរសាច់ប្រាក់គាត់ចង់វិនិយោគរយៈពេលមួយរយៈពេលមិនបังការប្រាក់ជួនកាលអាចមានសាធារណជនខ្លះដែរប៉ុន្តែតើពួកគាត់អាចមានលុយច្រើនអាចមានឯងទៅចង់វិនិយោគលុយធំធំខ្លះ នៅលើសញ្ញាមានជាជាងຕົកនៅធនាគារច្រើនពេជ្រឬក៏ຕົកនៅផ្ទះຕົកអីហ្នឹងទៅដែលអត់បានការបានការប្រាក់ទៀតឬក៏អត់បានការប្រាក់ឯតែម្ដងអញ្ចឹងពួកគាត់ទាំងអស់ហ្នឹងនឹងរំពឹងថានឹងមកចូលរួមកันតែច្រើនបច្ចុប្បន្ននេះវិញយកគិនជាស្ថាប័នជាក្រុមហ៊ុនជាអីហ្នឹងពួកគាត់ នៅសាល់លុយគាត់ពិបាកប្រើពួកគាត់សាល់លុយគាត់យកទៅដាក់អីយកទៅដាក់នៅធនាគារលើអាប្រភេទប្រាក់បញ្ញើមានកាលកំណត់6ខែ1ឆ្នាំ2ឆ្នាំ3ឆ្នាំយើងជាដើមអញ្ចឹងបានការប្រាក់ច្រើនច្រើនគាត់បានដែរអាបាទរហងៃអានឹងជាការពេញនិយមប៉ុន្តែមិនតិចទៀតទៅពួកគាត់នឹងអាចបង្វែខ្ទង់មួយចំនួនហ្នឹងមកវិញយកលើសញ្ញាបាន អាចមានរយៈមានការកំណត់ស្តីងស្តីងគ្នាមានមួយឆ្នាំពីរឆ្នាំអីអញ្ចឹងខុសគ្នាអញ្ចឹងដែរអាដែលដែលអ வை ដែលធ្វើឲ្យខុសគ្នាហ្នឹងត្រង់ថាអពេលដែលគាត់ត្រូវការលុយគាត់អាចប្រកាសលក់ទៅទៅវិញបានហ្នឹងហីអញ្ចឹងអ្នកវិញ្ញោគដែលមានសល់លុយទំនេររយៈពេលឧទាន6ខែអញ្ចឹងអាចឆ្លៀតយក6ខែហ្នឹងទិញសញ្ញាប័ណ្ណទៅអញ្ចឹង6ខែក្រោយចាំលក់ទៅវិញអញ្ចឹងសញ្ញាប័ណ្ណខ្លះមានការទិញលក់ច្រើនសញ្ញាប័ណ្ណខ្លះទៀតអត់ស្អាតទេ ចឹងពួកគាត់អាចពិចារណាទិញសញ្ញាបានមួយណាដែលបានការប្រាក់សំរុំដែលអាចក្រុមហ៊ុនអណាចក្រ Hero Men មានលក់ដីលោផ្ទះល្វែងនិងវិឡាប្រណិតតាមបណ្ដាខេត្តក្រុងក្នុងតំបらいធូថ្លៃជាងគេសូមទំនិញតំណងលេខទូរស័ព្ទ096 52 22 727 097 62 22 727លក់បានអីនឹងមើលទៅតាមទៅតាមអាណែ ការប៉ះឆេនរ៉ាញ់វត្ថុរបស់គាត់បាទហើយសញ្ញាប័ណ្ណកាសទីមានការធានាមានន័យថាបើសិនជាក្រុមហ៊ុននឹងខ្វៃធនអត់មានលក្ខវិភាគផ្សងអត់មានលក្ខវិភាគបង់ការប្រាក់ជឹងមានអ្នកធានាពីលើអញ្ចឹងនៅក្នុងសញ្ញាប័ណ្ណដែលមានចុះហំជីរបស់យើងតាំង6នឹងមានមួយចំនួនមានការធានាការធានាពីស្ថាប័នហៅថា CGIF ជាជាស្ថាប័នមួយដែលនៅក្រោមធនាគារ ADB ទីនេះអាភិវឌ្ឍអាស៊ី ADB អញ្ចឹងមានសាស្ប័ននឹងជួយធនធានឲ្យសញ្ញាប័នមើលចំនួនរបស់យើងបាទអញ្ចឹងជាមួយទៅនឹងយន្តការទាំងអស់នេះយើងរំពឹងថានឹងមានការចាប់អរំកន្តិចារនៅក្នុងទីផ្សារសញ្ញាប័ន ជាពិសេសក្នុងចំណងវិនិយោគក្នុងស្ថាប័នក្នុងចំណងវិនិយោគក្នុងបរទេសមួយចំនួនចាចាចាអញ្ចឹងតតតងទៅនឹងចំណែកនឹងដែរចង់នឹងបន្តថែមទៀតថាបើតាមស្ដាប់ទៅវាមានការស្ពកស្វាងបន្តិចណាបើមិនជាសម្រាប់អ្នកដែលគាត់ថ្មីដូចខ្ញុំជាដើមចាអាចនឹងត្រូវការស្ដាប់ម្ដងពីរដងបីដងឬក៏រៀនច្រើនលុបពីនឹងទៅបាត់យល់ច្បាស់ចាតែខ្ញុំចង់នឹងបន្តថែមថាបើមិនជាបច្ចុប្បន្ននេះគណៈដែលចំណែកនឹងរបស់ប្រជាជនកម្ពុជាយើងនៅមានកម្រិតនៅឡើយសម្រាប់ ទីផ្សារភិហុនឬកិច្ចសញ្ញាបាននឹងចង់ដឹងអំពីរូបរាងលោកផ្ទាល់ថាយើងអាចនឹងមើលឃើញពីផលវិជ្ជមានក៏ដូចជាភាពរីកចម្រើននឹងទៅបានដូចមួយដាច់ឧទាហរណ៍ថាក្នុងរយៈពេលប្រមាណឆ្នាំតទៅខាងមុខនេះដែរយើងមើលឃើញថាវានឹងចាប់ផ្ដើមមានទីផ្សារទូលំទូលាយជាងនឹងចា៎បានអញ្ចឹងសម្រាប់ទីផ្សារមូលបັດដើមមូលទាំងសញ្ញាបានក៏ដោយភិហុនក៏ដោយយើងរំពឹងថាវានឹងមានការកើនឡើងជាលំដាប់ អញ្ចឹងអត់ទំហំទិញលក់ភៀហ៊ុនមានការកាលឡើងដូចខ្ញុំបានបញ្ជាក់ជូននៅលើទឹកមុនអញ្ចឹងថាកាល2017 18មានការទិញលក់ភៀហ៊ុនហ្នឹងមួយឆ្នាំតែអនាម៉ាតថ្ងៃជាមកជុំតែ10,000ដុល្លារអីហ្នឹងទៅចូល2019យើង2018យើងឡើងដល់20,000ដុល្លារ2019យើងឡើងដល់15,000ដុល្លារជាង ປີ2020 uh, យើងគ្លែកចុះទៅនៅត្រឹម10មឺន110,000ដុល្លារជាងប៉ុន្តែປີ2021នេះយើងឡើងដល់ជាង220,000ដុល្លារហើយគិតត្រឹម8ខែដើមឆ្នាំនេះអដល់ពេលទីផ្សារសញ្ញាប័ណ្ណអត់ទៀងអញ្ចឹងឆ្នាំខ្លះអខែខ្លះមានការទិញលក់វិភាកសញ្ញាប័ណ្ណនឹងច្រើនលានដុល្លារយ៉ាងទៅអានឹងអត់មានទិញលក់តិចតួចតិចតួចប្រចាំថ្ងៃទេអញ្ចឹងទិញលក់មួយមួយគឺធំៗម្ដងរាប់សែនរាប់លានដុល្លារតែម្ដង ហើយជាមួយនឹងសញ្ញាប័ណ្ណមកកណ្ដាលច្រើនការទិញលក់នឹងមានការកើនឡើងពីព្រោះយើងឃើញប័ណ្ណពិសោធន៍នៅក្នុងប្រទេសវៀតណាមឃើញថាការទិញលក់លើសញ្ញាប័ណ្ណហ្នឹងមានមានសកម្មភាពល្អមានសកម្មភាពល្អអញ្ចឹងយើងចង់យើងរៀបរៀបយន្តការទាំងហ្នឹងដើម្បីទី1សម្រាប់ក្រុមហ៊ុនទាំងអស់អ្នកដែលអត់ចង់លក់ភាគហ៊ុនអត់ចង់ឲ្យមានអ្នកផ្សេងមកជួលហ៊ុនជាមួយនោះ ពួកគាត់អាចបោះសញ្ញាប័ណ្ណលោកគៀងកោតុនជាសាធារណជនបានជាពិសេសក្នុងចំណោមសាធារណជនដែលជាស្ថាប័នអរាជរដ្ឋាភិបាលហ្នឹងក៏នៅប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនគឺសុទ្ធតែប្រើទីផ្សារសញ្ញាប័ណ្ណដើម្បីគៀងកោតុនយកទៅជំនាញយោសម្រាប់ធ្វើផ្លូវធ្វើហេដ្ឋារចនាសម្ព័ន្ធធ្វើអីផ្សេងអញ្ចឹងពួកគាត់ប្រើទីផ្សារសញ្ញាប័ណ្ណហ្នឹង ចឹងអញ្ចឹងបាននែរាជរដ្ឋាភិបាលយើងកំពុងតែពិចារណាដើម្បីបោះសញ្ញាបានលក់នឹងទីមួយចូលរួមក្នុងការអភិវឌ្ឍទីផ្សារសញ្ញាបាននឹងឲ្យកាន់តែទលំទលាយទី2នៅពេលដែលវាទលំទលាយល្អហើយថ្ងៃក្រោយត្រូវការអទុនត្រូវការប្រភពអរញ្ញប្រទៀនសម្រាប់ធ្វើកម្ពុជាទេសនាផ្សេងផ្សេងពោលគាត់ តាមពិតនែរដ្ឋាភិបាលអាយប្រើយុណការទីផ្សារនឹងបានយ៉ាងឃើញទេចូលរួមធ្វើឲ្យវារីកធំនៅពេលរីកធំហើយគាត់អាចអាស្រ័យផលពីពីទីផ្សារពីវិស័យនឹងបានអញ្ចឹងយើងរំពឹងថាទាំងទីផ្សារសញ្ញាប័ណ្ណទាំងទីផ្សារភាគហ៊ុននឹងមានការកើនឡើងជាលំដាប់អឺមកដូចខ្ញុំបានបញ្ជាក់នៅក្នុងឯកតានៅក្នុងក្តីសម័យរបស់ពួកខ្ញុំអញ្ចឹងថាអាចតែ5 6ឆ្នាំទៀតយើងអាចនឹងមានការជួញដូរជាមធ្យមច្រើនលានដុល្លារក្នុងមួយថ្ងៃបាទ ចាចាចាំអញ្ចឹងបើដូចជាការរំពឹងຕົកមានន័យថាប្រជាប្រជាជនរបស់យើងគឺនឹងមានកម្ពស់សេដ្ឋកិច្ចកាន់ឡើងឧបសាទខ្លាំងនៅក្នុងរយៈពេល4ទៅ5ឆ្នាំខាងមុខទៀតបាទអញ្ចឹងដល់ពេលនេះសាធារណជនយ៉ាងម៉េចគាត់នឹងមានខ្ទង់មួយទៀតសម្រាប់វានយោបរាល់ថ្ងៃអ្នកវានយោបភេទច្រើនវានយោបឬមួយក៏គាត់ឲ្យរស់ស៊ីផ្ដាល់តែម្ដងឬមួយគាត់ប៊ីនយោបលើវិស័យចំណាត់ទ្រោម ហើយផ្សេងចំណ ᅡ ត្របវាមានអាវត្តរបស់មាន cycle របស់វាមានវាធ្លាក់មានពេលស្កាត់មានពេលជាប់កាំងច្រើនឆ្នាំកន្លងមកងឿយអញ្ចឹងអញ្ចឹងឥឡូវគាត់មានមកខ្ទង់ទៀតដែលចាប់ដើមទីចម្រើនហើយគឺវិស័យមូលបັດហ្នឹងឯងអញ្ចឹងអានេះដែលគេ Warren Buffett គាត់តែនិយាយហ្នឹងថាជាខ្ទង់វានិយោគមួយដែលដែលទាំងអស់គ្នាអាចទទួលបានចំនួនពេលដែលយើងកំពុងគេងទិញភាគហ៊ុន ឬដូចជាយើងយើងទទួលបានចំនួនអកម្មបាទនឹងជាប្រភពចំនួនលកកម្មមួយអញ្ចឹងបើសិនជាទីផ្សាររបស់យើងមានដំណើរការល្អក្នុងរយៈពេលប្រហែលឆ្នាំខាងមុខសាធារណជនមានប្រភពនឹងមួយអេអូអញ្ចឹងសន្លឺសលលេទំនេឧទាហរណ៍វានិយោជរបៀបមិនសមបានឯងមួយខែវានិយោជ100 200 400 500 1000អីហើយក្រោយទៅវាអាចមានដំណ lãi ចរានចរានម៉ឺនចរានហសានចរាននៀនដុល្លារ រប <se occasions> yeah. okay. ៀបចឹងចឹងគេខ្លាយទៅជាប្រព័ន្ធចំនួនអាការមួយសម្រាប់សាធារណជនសម្រាប់ប្រជាជនខ្មែរយើងចាចាតាមស្តាប់ប្រសាស្ដ្ររបស់លោកនេះខ្ញុំទទួលបានការចាប់អារម្មណ៍ចរាយតកតងអំពីការទិញបានបំណុលឬក៏ផ្សារវិភុនចាចង់នឹងថាជោះបើមិនជាដូចជាប្រជាជនយើងថ្មីថ្មអង្គគាត់ចាប់អារម្មណ៍ក្នុងការវិនិយោគលើផ្សារហ៊ុនហ្នឹងតើគាត់គួរតែធ្វើដូចមួយដែរខ្លះដើម្បីគាត់អាចស្វែងយល់ពីអានហ្នឹងឲ្យបន្តតន្ទទៅបានចាបាទចឹងសម្រាប់អ្នកថ្មីថ្មអងដែលចាប់អារម្មណ៍ ក៏តែចាប់ផ្ដើមសិក្សាស្រៅជ្រាវណាអញ្ចឹងទី1អាចទៅដោនឡូតមើលអាប់បងយើងយើងមានអាប់មួយឈ្មោះថាភាសាហ៊ុនអញ្ចឹងជាអ nse ជាភាសាអង់គ្លេស P H S A ហើយ H U N ភាសាហ៊ុននេះ អឺបាទឬក៏ website phsaun.com ហ្នឹងអឺបាទឬក៏ទៅចូលមកគេហទំព័រ csx.com.kh អឺបាទឬក៏ទំព័រ Facebook របស់យើងយើងមានអាវីដេអូមានការជួយអំឡេចព័ត៌មានបដិបដាលអីជាច្រើន កាវិធិប្រជរណារបស់យើងយើងធ្វើប្រចាំខែអមដែលអាចចូលរួមបានដោយមិនទៅថ្លៃគឺក្នុងពេលរងពេល Covid ហ្នឹងយើងធ្វើ online អញ្ចឹងការពីមុនមុនពេល Covid យើងធ្វើនៅទីតាំងនេះផ្ទាល់តែម្ដងដែលអាចទទួលបានសក្ការកាមអាចបានដល់មួយ100នាក់អមជូនកាលហៀទៅជាង100នាក់លើជើងកាលអាច80 70 80នាក់យ៉ាងដែរអញ្ចឹងឃើញតែការចាប់អារម្មណ៍មានការកើនឡើងអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យពួកគាត់ សិក្សាស្វែងយល់ហើយពេលដែលបានដកបានយល់បានចឹងកម្រិតមូលដ្ឋានមួយណាឲ្យពួកគាត់អាចទៅបើកេណីសម្រាប់ទិញលក់ពីអូនហើយសាកល្បងជំនឿលុយតិចតួចចឹងទៅណាដូចខ្ញុំបាន ចាក់ជ <bizarre> ូនញឹកញាប់ចឹងថាហូអាចសាក់លបងជាមួយនឹងលុយ100ដុល្លារទៅចឹងបើសិនជាសំឡងអក្រក់បំផុតអស់លុយទាំងអស់ហ្នឹងយើងអាចត្រូវការសម្លាប់ខ្លួនទេប៉ុន្តែវាមិនអាចទៅបាត់លុយទាំងអស់ហ្នឹងទេចឹងយ៉ាងច្រើនខាតលុយខាតគឺយើងវានិយកខុសខុសពេលខកអីចឹងទៅវាអាចខាតអស់10% 20%អីយ៉ាងច្រើនចាចានឹងត្រូវការសាក់លបងទៅយើងយល់ចិត្តសាសអំពីផ្សាហ៊ុនចឹងផ្សាហ៊ុនក្រៅពីរឿងទ្រព្យស្ដីមូលដ្ឋានអីផ្សេងផ្សេងគឺរឿងចិត្តសាសក្នុងនោះទេ ចិត្តសាយ៉ាងម៉េចយើងត្រូវដឹងចិត្តសាតើមនុស្សផ្សេងទៀតទៅទៅគេគិតយ៉ាងម៉េចគេចង់លក់ឬគេគេចង់តេញគេចាក់បារំងគេអីយ៉ាងទៅយើងឲ្យដឹងអអស់ហ្នឹងគឺយើងមានព្រៀបគេយើងស្គាល់ចិត្តសារបស់មនុស្សភាគច្រើនគឺយើងមានព្រៀបគេអញ្ចឹងអាហ្នឹងផ្សព្វហ៊ុនត្រូវការស اين យល់រឿងចិត្តសាយើងបន្ថែមចាចាយើងដៅឲ្យបានមុនគេអាហ្នឹងគឺយើងមានព្រៀប ចាចាចាអញ្ចឹងបើចង់ដឹកចិត្តសាស្ត្រទាំងអស់ហ្នឹងតរប្រលោកយោមកបាទតតែចូលទៅបានដឹងជាការអ្នកខ្លះរៀនពួកខ្ញុំឯងមិនប្រកបថាទៅទិញលក់ភិយហ្នឹងឈ្នះអ្នកតន្ត្រីទេពីព្រោះយើងមានតែទិដ្ឋស្ដីយើងអានសប្រៅយើងរៀនយើងវែកបរប្រាលអីផ្សេងផ្សេងប៉ុន្តែយើងអត់មានសិទ្ធទៅសាសលបទៅទិញលក់ភិយអូនជាក់ស្ដែងទេអាហ្នឹងដែលធ្វើឲ្យពួកខ្ញុំហ្នឹងពេលប្រៀបធៀបជាមួយអ្នកតន្ត្រីអាចមិនប្រកបថាមិនប្រកបថាចាញ់គេព្រោះប៉ុន្តែក៏មិនប្រកបថាឈ្នះគេដែរ ចាចាចាពុកគាត់តើសាកបੰដឹងចាចាចាសូមអរគុណច្រើនចាអញ្ចឹងជីវិតចុងក្រោយចង់ឲ្យលោកជួយធ្វើកម្មផ្តាយផ្តាំទៅកាន់ទស្សនិកជនរបស់យើងចាសម្រាប់អ្នកដែលគាត់ចង់មានចម្រាមចង់វិនិយោគនៅលើសញ្ញាបានឬក៏ផ្សារភាគហ៊ុនផងដែរចាបាទនឹងហ្នឹងអញ្ចឹងឆ្លៀតឱកាសនេះខ្ញុំរឹកចង់លើកទឹកចិត្តឲ្យសាធារណជនចំណាយពេលខ្លះស្វែងយល់អំពីទីផ្សារមួយហ្នឹងឲ្យដូចខ្ញុំបានបញ្ជាក់ដែរដែរអញ្ចឹងថានៅប្រទេសឥណ្ឌា សាហ៊ុនគឺជាប្រពភចំណូលអកម្មមួយសម្រាប់មានយគិនណាអញ្ចឹងព្យាយាមស្វែងយល់អំពីអំពីភាសាមួយនេះអហៃឡូអាចបម្លែងវាទៅជាប្រពភចំណូលធំមួយនាពេលអនាគតប៉ុន្តែត្រូវការពេលសាលាបងអអាចឲ្យខ្ញុំលើកទឹកចិត្តឲ្យរៀនវិញ្ញោគរយៈពេលវែងសាលាបងដោយសាលាបងជាមួយនឹងរយៈពេលវែង អរកុំមានកុំព្យាយាមរោប្រាក់ចំណេញឲ្យភ្លៀមភ្លៀមនឹងតែងមួយថ្ងៃពីរថ្ងៃហើយលក់ទៅវិញឲ្យបានចំណេញណាអាហ្នឹងតើតែយើងមានពេលច្រើនតើតែយើងស្គាល់ចិត្តសាស្ត្រទីផ្សារបានច្រើនវាព្យាយាមមានយោជៈពេលវែងគឺយោជៈរៀបចំសំលើរយៈពេលច្រើនខែច្រើនឆ្នាំយ៉ាងទៅអញ្ចឹងជ្រើសរើសក្រុមហ៊ុនដែលមានសក្តានុពលល្អដែលមានសក្តានុពលយូរឆ្នាំមានកំណើនទៀងទាត់ដាក់ទៅអត់ខុសទេបាទអញ្ចឹងពេលនោះនឹងឃើញថាវាសိုင်းមូលបាត នឹងអាចផ្ដោលកំផ្ដោលប្រាក់ចំនួនມັນចាញ់វិស័យມັນចាញ់វិស័យអាចអាចណត្របទេអាចក្នុងរយៈពេលបាទអាចថាពី3ឆ្នាំឬក៏5 6ឆ្នាំខាងមុខយ៉ាងយូរបាទសូមអរគុណចា ច <chat> ាសសូមអរគុណច្រើនចាសលោកសម្រាប់ការចំណាយពពេលវេលាដើម្បីតម្លៃនៅក្នុងការបកស្រាយក៏ដូចជាចែកជាទស្សនៈទានសម្រាប់ប្រធានបដថ្មីថ្មីរបស់យើងផងដែរចាសបាទអរគុណច្រើនទេបាទអរគុណចាសនាងខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនាជាមួយនឹងកិច្ចសម្ភារនេះតាំងពីដើមរហូតដល់ចប់ចាសជាមួយនឹងកិច្ចសម្ភារក្រោយៗចាស Property Area នឹងនាំយកមកជាមួយនឹងប្រធានបដថ្មីថ្មីក៏ដូចជាវាកំណត់ចំនួនចំនួនជាច្រើនរូបផ្សេងទៀតចាសដើម្បីចូលមកបកស្រាយក៏ដូចជាផ្តល់ជាចំណេះដឹងទៅកាន់ទស្សនិកជនផងដែរចាសចាសសូមអរគុណសូមជម្រាបលា មកជួលលោកអ្នកដហើយបោកកូលែនគម្រងទី2កាន់តែស្អាតកាន់តែតេកเตียงជាងមុនតែសភាពធម្មជាតិស្អាតពិតពិតបរិយាកាសល្អខ្យល់អាកាសបរិសុទ្ធស័កសម្មបំផត់សម្រាប់ការសម្រេចលំហាយកាយនេះពេលចុងសប្តាហ៍អាចបងរំលោះរយៈពេល5ឆ្នាំដោយឥតការប្រាក់ ទំនិញទំនង់លេខទូរស័ព្ទ086 399 686 095 585 049